តំណាងរាជគណៈបកប្រឆាំងលោកអ៊ុំសំអានទម្លាយថាលោកហ៊ុនសែនក្រោយវៀតណាមសហការចាប់ខ្លួនលោកប៉ែនសុវណ្ណបានធ្វើអ្វីគ្រប់យ៉ាងដើម្បីផ្គាប់ចិត្តប្រទេសជិតខាងមួយនេះរួមទាំងការកាត់ទឹកដីនិងបង្ហូរជនអន្តោប្រវេសន៍វៀតណាមគម្រាមកំហែងដល់បូរណភាពទឹកដីកម្ពុជារហូតដល់បច្ចុប្បន្នលោកអ៊ុំសំអានបានបង្ហោះសារនៅលើបណ្ដាញសង្គម Facebook នៅថ្ងៃទី13កញ្ញានេះថានៅឆ្នាំ1986លោកហ៊ុនសែនបានផ្ដល់ភាពស្របច្បាប់ដល់ជនជាតិវៀតណាមរស់នៅកម្ពុជាដោយជាការផ្ដល់លិខិតសម្គាល់ខ្លួនអត្តសញ្ញាណប័ណ្ណនិងសិភៅគ្រួសារជាដើមខណៈគាត់ជានាយករដ្ឋមន្ត្រីនៃរដ្ឋាភិបាលដែលលើកបន្ទប់ដោយវៀតណាមប្រពន្ធបន្តថាលោកហ៊ុនសែនបានណែនាំជួយឧបត្ថម្ភដើម្បីរកកន្លែងសម្រាប់ជនជាតិវៀតណាមប្រកបអាជីវកម្មឲ្យកុមាររៀនសូត្រភាសាវៀតណាមនិងភាសាខ្មែរពេលឈឺឆ្កាត់ត្រូវយកចិត្តទុកដាក់និងព្យាបាលដោយពលរដ្ឋខ្មែរដែរនិងបង្កើតក្រុមសាមគ្គីបង្កបង្កើនផលជួយឧបត្ថម្ភបង្កើតជាក្រុមនិគមវៀតណាមនៅតាមឃុំសង្កាត់សម្រាប់លោកអ៊ុំសំអាននយោបាយផ្ដោតភាពស្របច្បាប់ដល់ជនជាតិវៀតណាមរស់នៅទឹកដីកម្ពុជាបានបន្តរហូតមកដល់ពេលសប្ដាហ៍ហេតុនេះហើយជនជាតិវៀតណាមកំពុងរស់នៅទឹកដីកម្ពុជារាប់សែននាក់ព្រមទាំងជនជាតិវៀតណាមកំពុងរស់នៅធ្វើអាជីវកម្មរាប់ម៉ឺននាក់នៅលើដីសម្បត្តិសេដ្ឋកិច្ចជាង24ម៉ឺនហិកតានៅតំបន់អភិវឌ្ឍន៍ត្រីកោណ CLV មួយវិញទៀតលោកសំអានបញ្ជាក់ថានៅឆ្នាំ2019ក្រសួងមហាផ្ទៃបានផ្ដល់បានស្នាក់នៅអចិន្ត្រៃយ៍ដល់ជនជាតិវៀតណាមជាង80000នាក់នឹងផ្ដល់សញ្ជាតិដល់ជនជាតិវៀតណាមរាប់រយនាក់លោកអ៊ុំសំអានបន្តថាក្រោយលោកហ៊ុនសែនបានចាប់ខ្លួនលោកប៉ែនសុវណ្ណអំឡុងទសវត្សរ៍ទី80មកវៀតណាមបានសម្រេចមហិច្ឆតាដោយឲ្យលោកហ៊ុនសែនចុះហត្ថលេខាលើសន្ធិសញ្ញាព្រំដែនខុសច្បាប់ឆ្នាំ1982និងឆ្នាំ1985ធ្វើឲ្យបាត់កោះត្រល់ចង្កោមកោះក្រចកសេះនិងដែនដីតាមព្រំដែនគោកជាច្រើនរយហិកតានិងដែនសមុទ្រខ្មែរ30000គីឡូម៉ែត្រក្រឡាបន្ថែមទៀតលោកហ៊ុនសែនសហការជាមួយវៀតណាមកំចាត់លោកប៉ែនសវណ្ណដោយចាត់លោកប៉ែនសវណ្ណទៅដាក់គុកនៅស្រុកយួនហើយហើយយួនក៏បានចាក់ឆ្នាំសម្រាប់លោកចាន់ស៊ីផងដែរដោយសារតែលោកប៉ែនសវណ្ណនិងលោកចាន់ស៊ីហ្នឹងមិនបម្រើបច្ចតារបស់យួនក្នុងការកាត់ទឹកដីដោយយួនចូលជនអន្តរប្រវេសវៀតណាមមកកម្ពុជាហើយនឹងមិនអនុវត្តផែនការ5ណាពេលហ្នឹងបន្ទាប់ពីកំចាត់អ្នកទីហ្នឹងហើយគឺលោកហ៊ុនសែនបានបម្រើវៀតណាមបានល្អហើយវៀតណាមយល់ថាគាត់រកបានមនុស្សដែលស្មោះស្ម័គ្រចំពោះវៀតណាមហើយគឺលោកហ៊ុនសែនហ្នឹងដោយសារតែលោកហ៊ុនសែនបានព្រមព្រៀងជាមួយវៀតណាមហ្នឹងធ្វើសន្ធិសញ្ញាតំបន់ទឹកប្រវត្តិសាស្ត្រឆ្នាំ1982បានកាត់កោះត្រល់តើឲ្យយួនកាត់កោះបច្ចកសេះតើឲ្យយួនហើយនឹងបានដាក់ដែនសមុទ្រខ្មែររួមជាមួយយួនចំនួន10000គីឡូម៉ែត្រហើយនឹងបានកាត់សមុទ្រខ្មែរតើឲ្យយួននឹង30000គីឡូម៉ែត្រឆ្នាំ1982ដែលលោកហ៊ុនសែនចុះត្រីថាជាមួយយួនណាបាទហើយដល់ឆ្នាំ1983លោកហ៊ុនសែនបានធ្វើសន្ធិសញ្ញាព្រំដែនគោកជាមួយយួនម្ដងទៀតដើម្បីកាត់ដែនគោករបស់ខ្មែរតើឲ្យយួនហើយដល់ឆ្នាំ1985គឺដល់ឆ្នាំ1985ហ្នឹងយួនឃើញថាលោកហ៊ុនសែនបម្រើយួនបានល្អយួនក៏បានលើកបន្ទប់ឲ្យលោកហ៊ុនសែនក្លាយទៅជានាយករដ្ឋមន្ត្រីនៅដល់ឆ្នាំ1985ដល់លោកហ៊ុនសែនក៏ឃើញថាយួនហ្នឹងមានគុណចំពោះខ្លួនអញ្ចឹងក៏ក្នុងឆ្នាំ1985ក៏បានធ្វើសន្ធិសញ្ញាព្រំដែនគោកឆ្នាំ1985ហ្នឹងបានកាត់ដែនគោករបស់ខ្មែរទៅឲ្យយួនថែមទៀតលើពីនេះលោកអ៊ុំសមានអះអាងថាលោកហ៊ុនសែនកំពុងបន្តមហិច្ឆតាវៀតណាមអនុញ្ញាតឲ្យមាននិគមវៀតណាម25ខេត្តក្រុងផ្ដល់សញ្ជាតិខ្មែរឲ្យវៀតណាមកាត់ទឹកដីតាមសន្ធិសញ្ញាព្រំដែនខុសច្បាប់និងគ្រោងដាក់ខេត្តខ្មែរ4ទៀតឲ្យទៅវៀតណាមគ្រប់គ្រងចំណុចទាំងអស់នេះលោកអ៊ុំសមានបារម្ភថាកម្ពុជានឹងបាត់បង់អធិបតេយ្យភាពបូរណភាពទឹកដីហើយមានវាសនាដូចទឹកដីកម្ពុជាក្រោម
បើជនជាតិវៀតណាមរស់នៅកាន់តែច្រើននៅលើទឹកដីខ្មែរបែបនេះក្រោមការដឹកនាំរបស់លោកសែនគឺទី1លោកសែនបានធ្វើសន្ធិសញ្ញាព្រំដែនកូននៅព្រំដែនទឹកហ្នឹងដើម្បីកាត់ទឹកដីខ្មែរទៅឲ្យយួនទី2យួនបានសម្រេចដោយអនុវត្តផែនការក5ហ្នឹងដើម្បីសម្រាប់ខ្មែរជាងកន្លះលាននាក់នៅកម្ពុជាហើយនឹងបានផ្ដល់ភាពស្របច្បាប់ទៅដល់ជនជាតិយួនដែលរស់នៅកម្ពុជាហ្នឹងតាមរយៈសារាចរឆ្នាំ1986ហ្នឹងយើងឃើញនយោបាយរបស់យួនហ្នឹងគឺបានសម្រេចអញ្ចឹងណាប៉ុន្តែបន្តែដែលគោលដៅរបស់យួនមិនចង់បានប៉ុណ្្នឹងទេមិនចង់ត្រឹមបានកាត់ទឹកដីខ្មែរទៅឲ្យយួនឬក៏ផ្ដល់ភាពស្របច្បាប់ទៅដល់ជនជាតិយួននៅកម្ពុជាយួនចង់សម្លាប់ខ្មែរយើងប្រុសៗហ្នឹងឲ្យអស់ឬស្ទើរអស់តាមរយៈផែនការក5ហ្នឹងដូចគ្នានឹងការលើកឡើងនេះអតីតនាយករដ្ឋមន្ត្រីខ្មែរសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាលោកប៉ាន់សវណ្ណធ្លាប់ទម្លាយថាលោកហ៊ុនសែនជាអ្នកចាប់ខ្លួនលោកដើម្បីផ្គប់ចិត្តវៀតណាមគប់ខិតជាមួយវៀតណាមបង្ហូរនិគមយួនមករស់នៅលើទឹកដីខ្មែរនិងកាត់ទឹកដីខ្មែរឲ្យគេតបតាមការចង់បានរបស់មេដឹកនាំវៀតណាមលោកប៉ាន់សវណ្ណអះអាងថាប្រព័ន្ធដឹកនាំរដ្ឋនៅកម្ពុជាត្រូវបានរៀបចំដោយបកគុំមុនីវៀតណាមគឺនរណាចង់ដឹកនាំប្រទេសកម្ពុជាត្រូវធ្វើតាមគោលនយោបាយវៀតណាមអនុញ្ញាតឲ្យនិគមយួនរស់នៅលើទឹកដីខ្មែរនិងកាត់ទឹកដីខ្មែរមួយផ្នែកឲ្យវៀតណាមជាធ្នូនឹងការដឹងគុណវៀតណាមជាដើមខ្ញុំមិនអរវៀតណាមយកនិគមគេចូលស្រុកខ្មែរណាហើយដល់ពេលនេះគេលុយចូលមកមួយខ្ញុំទេទេ2ទេ3ទេទេដល់100ខ្ញុំទេទេបើខើខុសឡើងខ្ញុំអរទៅវិញហើយហ៊ុនសែនគេប្រឆាំងថាប្រជាជនគេ100ឈឺចុកយើងមិនអរគេនៅព្រោះខ្មែរយើងស្រាប់3រៀនជាងហើយមិនអរគេនៅដីយើងនៅទលេហើយដល់គេគុំខ្ញុំគេទៅយាយកៅវៀតណាមវៀតណាមកាលនៅនៅពេលគឺថាវៀតណាមបើចង់យកដីខ្មែរទៅដល់បានសវណ្ណសិង្ហហើយវៀតណាមជួយដល់បិមេថាអត់ទេដល់ចាំគេឲ្យយោបល់ហើយហ៊ុនសែនសុំកងតបមកកងអនុយានាធំព្រះពិសេសអាភិមមួយក្រុមប្រហែល30នាក់ជាងគេថាពត់ចាប់ទាំងយប់យកដាក់គុកនៅហាណូយឆ្លើយតបទៅនឹងរឿងនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានអះអាងដោយលោកហ៊ុនសែនដែរថាការចាប់ខ្លួនលោកប៉ែនសវណ្ណដោយសារតែលោកប៉ែនសវណ្ណមានគំនិតប្រឆាំងនឹងវៀតណាមចិត្តចង្អៀតចង្អល់ខ្លាំងជាមួយនឹងគុំវៀតណាមទើបលោកហ៊ុនសែនសហការជាមួយនឹងលោកសាយភូថងចុះចាប់ខ្លួនដល់គេហដ្ឋានអានឹងដោយសារថាមានការចង្អៀតចង្អល់ជាតិនិយមជាមួយវៀតណាមប៉ែនសវណ្ណនឹងជាឧបសគ្គនៅផែនការក5ដែលផែនការក5នេះគឺគេយកប្រជាពលរដ្ឋខ្មែរដែលជាម្ចាស់ស្រុកម្ចាស់ប្រទេសនឹងយកទៅការពារប៉ុនប៉ងដែលចំពោះការប៉ុនប៉ងវិលត្រឡប់មកវិញនៃរបបបល្ល័ង្កពុសាសនៅព្រំដែនថៃបន្ថែមពីនេះអតីតនាយករដ្ឋមន្ត្រីកម្ពុជានិងបច្ចុប្បន្នជាប្រធានព្រឹទ្ធសភាគឺលោកហ៊ុនសែនធ្លាប់និយាយដែរថាលោកប៉ែនសវណ្ណក្បត់អង្គការចិត្តចង្អៀតចង្អល់និយមជាមួយវៀតណាមមិនឲ្យវៀតណាមមករស់នៅទឹកដីកម្ពុជាខណៈវៀតណាមបានជួយរំដោះកម្ពុជាចេញពីរបបប៉ុលពតជាដើមខ្ញុំសូមបញ្ជាក់ជូនថាហេតុអ្វីបានជាយើងត្រូវចាប់ប៉ែនសវណ្ណហើយប៉ែនសវណ្ណធ្វើអ្វីខ្លះបានជាយើងឈានទៅចាប់ប៉ែនសវណ្ណប៉ែនសវណ្ណដំបូងឡើយយើងចង់មិនឲ្យមានការកាន់អំណាចស្ទួនទេអ្វីដែលប៉ែនសវណ្ណធ្លាប់អះអាងហើយសរសេរក្នុងសៀវភៅគឺប៉ែនសវណ្ណសរសេរខុសទាំងអស់ត្រូវតែមកចម្លើយទេត្រូវត្រង់ថាហ៊ុនសែនបានទៅចាប់គាត់ទៅដល់ផ្ទះខ្ញុំទទួលយកថានេះត្រឹមត្រូវប៉ុន្តែប៉ែនសវណ្ណភូតភោថាគាត់ចូលបន្តស៊ូនៅក្នុងប្រទេសប៉ុន្តែមនុស្សស្លាប់ទៅហើយខ្ញុំត្រូវតែនិយាយឲ្យវាសອບនឹងការពិតដែលគាត់បានមានចំណែកនៅក្នុងការតស៊ូកើតរណសេរតែគាត់ក៏មិនត្រូវងួនបកាច់នៅសភាពការរដាប៉ែនសវណ្ណបានធ្វើកំហុសច្រើនណាស់ចាប់តាំងពីពេលចូលបដិទីក្រុងភ្នំពេញអ្វីដែលជាប៉ែនសវណ្ណធ្វើខុសខ្លាំងពេកនេះគឺធ្វើឲ្យបងប្អូននៅភូមិភាគបូព៌ារត់ចូលព្រៃមួយចំនួនធំ
មួយចំនួនមិនថាធំទេមួយចំនួនដែលគេចង់មករួមរស់នៅជាមួយយើងគេជាអ្នកតស៊ូនៅផ្ទៃក្នុងដោយឡែកប្រធានក្រុមឃ្លាំមើលកម្ពុជាលោកម៉ែនណាតចាត់ទុកថាលោកហ៊ុនសែនជាមនុស្សលោភនឹងអំណាចសុកចិត្តកំចាត់ខ្មែរគ្នាឯងគឺចាប់ខ្លួនលោកប៉ែនសវណ្ណផ្គាប់ចិត្តជាវាយនីវៀតណាមដើម្បីបានអំណាចបិទសិទ្ធនៅកម្ពុជាដោយការនេះលោកម៉ែនណាតហាក់ស្ដីបន្ទោសថាដើម្បីបានអំណាចគ្រប់គ្រងកម្ពុជាទាំងមូលលោកហ៊ុនសែនហ៊ានធ្វើអ្វីគ្រប់យ៉ាងមិនថាកាត់កោះត្រល់ចង្កោមកោះក្រចះសេះបង្ហូរនិគមវៀតណាមឬផ្ដោសញ្ជាតិវៀតណាមនោះទេក៏លោកហ៊ុនសែនហ៊ានធ្វើដែរក្រោយពីកំចាត់លោកប៉ែនសវណ្ណទៅយើងឃើញមានកិច្ចព្រមព្រៀងជាច្រើនដែលលោកហ៊ុនសែនចុះហត្ថលេខាជាមួយវៀតណាមនឹងដូចជាកិច្ចព្រមព្រៀងព្រំដែនទឹកប្រវត្តិសាស្ត្រឆ្នាំ1982កិច្ចព្រមព្រៀងស្ដីពីលក្ខណ្ឌកៈព្រំដែនគោកឆ្នាំ1983កិច្ចសន្ធិសញ្ញាឆ្នាំ1985ណាស្ដីពីព្រំដែនគោកដែរហ្នឹងក៏សុទ្ធតែលោកហ៊ុនសែនចុះកាន់លេខាជាមួយវៀតណាមហ្នឹងរួចដល់ពេលគាត់ឡើងជានាយករដ្ឋមន្ត្រីនៅឆ្នាំ8ចុងឆ្នាំ85លោកហ៊ុនសែនបានគាត់ឡើងជានាយករដ្ឋមន្ត្រីផ្លេតគាត់បានធ្វើសារាចរណែនាំស្ដីអំពីការសម្រួលឲ្យជនបន្តវេវៀតណាមនៅស្រុកខ្មែរអសារាចរណែនាំហ្នឹងគឺចុះលេខានៅថ្ងៃទី26កាលខែកុម្ភៈឆ្នាំ1986ហើយនិយាយលំយ៉ាងលំអិតថាឲ្យប្រជាពលរដ្ឋវៀតណាមដែលមករស់នៅស្រុកខ្មែរនឹងត្រូវមានសិទ្ធិដូចប្រជាពលរដ្ឋខ្មែរហើយអាជ្ញាធរគ្រប់ជាន់ថ្នាក់របស់កម្ពុជានឹងត្រូវតែជួយសម្រួលទៅដល់ពួកនិកមជនវៀតណាមនឹងមកនៅស្រុកខ្មែរនឹងឲ្យដូចប្រជាពលរដ្ឋខ្មែរចឹងបន្ថែមពីនេះបើតាមលោកអ៊ុំសមានឲ្យដឹងថាយោងតាមរបាយការណ៍របស់ក្រសួងមហាផ្ទៃចុះថ្ងៃទី30ខែមិថុនាឆ្នាំ2019រដ្ឋាភិបាលដឹកនាំដោយលោកហ៊ុនសែនបានផ្តល់បានស្នាក់នៅអចិន្ត្រៃយ៍ដល់ជនជាតិវៀតណាមជាង80,000នាក់ដោយក្នុងចំណោម80,000នាក់នោះមានជនជាតិវៀតណាម60,000នាក់ជាជនអន្តោប្រវេសន៍ខុសច្បាប់រស់នៅលើទឹកដីកម្ពុជាយ៉ាងណាបើយោងតាមក្រមព្រហ្មទណ្ឌមាត្រា440ចែងថាអង្គើប្រគល់ឲ្យរដ្ឋបរទេសឬភ្នាក់ងារបរទេសនៅដែនដីជាតិទាំងស្រុងឬមួយផ្នែកគឺជាអង្គើក្បត់ជាតិត្រូវផ្តន្ទាទោសដាក់ពន្ធនាគារអស់មួយជីវិតខ្ញុំបាទប៉ុលសម្បត្តិ VOD